បាទឥឡូវបាយដំណើបសង្ខ្យារបស់យើងគឺបានឆ្អិនរួចរាល់ហើយបងប្អូននេះក្តៅក្តៅហុយហុយបាទនេះបាយដំណើបបាទតានតានតានអានេះទឹកសង្ខ្យាត្រេនរបស់យើងណាបងប្អូននេះខាប់ល្អមែនតើនេះ រួមគ្នា ហឹមឈ្ងុយមែនតើ បានស្គាល់គ្នាជា ហឹម និស័យរងចាំ ផ្អែមដិតតែម្ដង OK តោះកុំបង្អង់យូរបាទទៅសាកញ៉ាំជាមួយខ្ញុំបាទចង់ដឹងមើលតើរសជាតិឆ្ងាញ់ដល់កម្រិតណានោះ ជានិស័យបពេបានចា បាទបន្ទាប់មក ស្រទន់នាន យើងស្រូប សំដង ទឹកត្រេនរបស់យើង តែវឆោមយំឲ្យរៀមចាំ បាទ ចិនចេតនា អឺម សំរងព្រផងលោមពណ៌ល្អដូចអប្សរា OK តបមកយើងស្រោចខ្ទិះដូងពីលើមក ដកចិត្តមិនរួ OK តោះឥឡូវយើងចាប់ដើមញ៉ាំទាំងអស់គ្នាញ៉ាំទាំងអស់គ្នា ម្ចាស់បេះដូង អ่า អូនអើយបងស្រឡាញ់នាងចិត្តនេះឥតលៀងគឺនាងដែលបងប្រា អឺម ទុកជាគូគប់រួមនិស័យ ពេញបេះដូងហ្មងបងប្អូន តាអូនមេត្តា ឈ្ងុយឆ្ងាញ់ ព្រមនាងនេះទេអារម្មណ៍ស្និទ្ធស្នាលខ្លាចជាស្នេហាប្រច័នជីវ៉ាពេលអូននៅគៀកក្បែរគេបេះដូងដឹងច្បាស់ស្រឡាញ់ពិតស្ម័គ្រតែមាសមេធ្វើគូក្រងបងបានទេសន្យាមិនរេស្មោះលុងខ្សែអើយ ថែមខ្ទិះថែមទឹកបន្តិចមក OK ដាក់ខ្ទិះបន្តិចទៀតមក សន្និវាយើងចារួមគ្នា មួយម៉ាត់នេះ បងនឹងពុំងាយ ពេញបេះដូងហ្មងណា បានស្គាល់គ្នាជានិស័យរងចាំសែនយូរគូប្រែងនៅក្នុងក្តីស្រមៃបេះដូង Yummy yummy ចរណៃគឺជានិស័យបពេបាន ហើយឆ្ងាញ់ពេកចូលចានទី2បងប្អូនណា ភត្រាស្រទន់ សុំមួយចានទៀតមក OK ស្រូបទឹកសង្ខ្យារបស់យើង ឲ្យរៀមចាំចិត្តចេតនា OK លោមពណ៌ល្អដូចអប្សរា ដាក់ខ្ទិះដូងចូលមក ស្មាកូនទេវតាឲ្យបងស្នេហាដកចិត្តមិនរួច អឺម ចាំបេះដូងអូនអើយ OK ឥឡូវនេះគឺវីដេអូរបស់យើងមកដល់ទីបញ្ចប់ហើយបងប្អូនហើយឃើញថាញ៉ាំបាន2ចានបានច្រើនមែនតើព្រោះអីឆ្ងាញ់តើម៉ានេះទុកញ៉ាំបន្តទៀតណាបាទអញ្ចឹងអរគុណបងប្អូនសម្រាប់ការទស្សនានិងការគាំទ្រជួយ like ជួយ share វីដេអូនេះបាទអរគុណ bye bye ជួបគ្នានៅវីដេអូបន្តទៀត។